ាជននៅវត្តមានកម្ពុជារាជរៀងប្រចាំបរិយាជនជាតិកម្ពុជាស្វាគមន៍វត្តមានលោកខេមរៈសេរីមនរីករាយទស្សនាដោយតទៅបាទប្រជែងជីវ៉ាឃើញអូនរូបល្អដូចទេពធីតាគេចង់ប្រាថ្នាអូនជាគូក្រងតែចិត្តមកមិនអាចទ្រាំបានឃើញចង់ឈ្លានពានខ្លួនល្អបងគេមិនលួងស្ទើរទាំងបេះដូងយប់ថ្ងៃសៅរ៍មកទុំខ្លួនបាក់រត់ពីស្រីអូអាឡៃស្មៀមផាំស្ទឹងខែបេះដូងអស់ស្វាងស្ទឹងត្រែងមកហើយរៀមបាត់គូស្មើយពេលស្ដាប់ចងឡើយបេះដូងអូនថាមិនអាចទៅណាចោលជម្រាបសួរបងប្អូនអ៊ំពូមីងនៅក្នុងខេត្តកំពង់ចាមបងប្អូនគ្នាសុខសប្បាយទេយប់នេះសប្បាយទេអរគុណណាស់វត្តមានរបស់បងប្អូនអ៊ំពូមីងបានផ្ដល់កិត្តិយសដល់យើងខ្ញុំនៅក្នុងពេលនេះធំធេងមែនតើអរគុណបាទ
អរគុណអរគុណអរគុណបងប្អូនដែលបានផ្ដល់កម្មាយ៉ាងស្រស់ស្អាតជូនខ្ញុំអរគុណណាបងណាអរគុណរីករាយមែនតើថ្ងៃនេះគឺពិសេសមែនតើគឺខ្ញុំស្រំភពចិត្តមែនតើដោយសារតែទទួលបានកម្មាដ៏ស្រស់ស្អាតមួយពីបងប្អូនស្រីនិងទទួលបាននៅស្នាមញញឹមទទួលបាននៅការគ្រប់គ្រងនិងលើកទឹកចិត្តពីបងប្អូនអំពុមីងទាំងអស់គ្នាបាទអូនថតហើយអរគុណអរគុណបាទអរគុណដើម្បីកុំឲ្យខាតពេលវេលាយើងខ្ញុំនឹងសូមបដូរជូនបទចម្រៀងរបស់ទៀតជួយបងប្អូនទាំងអស់គ្នារីករាយស្ដាប់ទៅតទៅបាទមេចុះត្រជាក់តែជាបែកញើសក្បាលពេលនៅក្បែរមនុស្សម្នាជាច្រើនបែកជាសែនឯកាយប់កាលណាភ្នែកស្វាងចែកមិនប្រងគេផ្លាស់ប្ដូរច្រើនលែងខ្វល់ខ្លួនឯងគិតតែហួងហែងពីគេក៏លែងមានពេលទំនេរសម្រាប់អ្នកណាផ្សេងព្រោះចង់ឲ្យគេចាប់អារម្មណ៍ខំធ្វើចាំងរឹកក្មេងសោយខ្លួនឯងព្រំមើលទៅគេដូចជាមិនខ្វល់ចេះតែទ្រាំទ្រាំទៅធ្វើមិនបើយើងស្គាល់យើងឃើញគេសំខាន់គេឃើញយើងទៅខ្ចោលគេមិនខ្វល់ក៏មិនអាចថាគេខុសចេះតែទ្រាំទ្រាំទៅស្រឡាញ់ទេគ្មានអ្នកណាជួលទេគឺខ្លួនយើងអ្នកតាមទាំងអស់គេមិនដឹងអីផងយើងវិញស្ទើរស្លាប់រងកុំបន្ទោសធ្វើមិនយើងស្រឡាញ់គេតែអកុសលអំនួតឈួតវល់វល់ក្រោយពេលបានស្គាល់មនុស្សម្នាក់ពេលដែលមេចុះត្រជាក់បែជាបែកញើសក្បាលពេលនៅក្បែរមនុស្សម្នាជាច្រើនបែជាសែនឯកាយប់កាលណាភ្នែកស្វាងចែកមិនប្រងគេផ្លាស់ប្ដូរច្រើនលែងខ្វល់ខ្លួនឯងគិតតែហួងហែងពីគេក៏លែងមានពេលទំនេរសម្រាប់អ្នកណាព្រោះចង់ឲ្យគេចាប់អារម្មណ៍ហមធ្វើចាំងរឹកក្មេងសោយខ្លួនឯងព្រងមើលទៅគេដូចជាមិនគួរចេះតែទ្រាំទ្រាំទៅធ្វើមិនបើយើងស្រឡាញ់គេយើងតែតែទំនេរប៉ុន្តែគេតែតែរវល់យើងឃើញគេសំខាន់គេឃើញយើងក៏ខ្យល់គេមិនខ្វល់ក៏ជួលទេគឺខ្លួនយើងអ្នកដើមទាំងអស់គេមិនដឹងអីផងយើងវិញស្ទើរស្លាប់រួមកុំបន្ទោសធ្វើមិនយើងស្រឡាញ់គេតែមិនខ្លា
ឆេះតែទ្រាំទ្រាំទៅធ្វើមិនបើយើងស្រឡាញ់គេយើងតែតែទំនេរប៉ុន្តែគេតែតែរវល់យើងឃើញគេសំខាន់គេឃើញយើងគឺខ្យល់គេមិនខ្វល់ក៏មិនអាចថាគេខុសឆេះតែទ្រាំទ្រាំទៅធ្វើមិនបើយើងស្រឡាញ់គេគ្មានអ្នកណាជួយទេគឺខ្លួនយើងអ្នកតាមទាំងអស់គេមិនដឹងអីផងយើងវិញស្ទើរស្លាប់រងគុំបន្តធ្វើមិនយើងស្រឡាញ់គេតែខំគុំបន្តធ្វើមិនយើងស្រឡាញ់អរគុណអរគុណច្រើនអូសុបាយមែនតើជប់នេះបងប្អូនចង់សុបាយជាងនេះទៀតទេបើចឹងកុំបងអង្គយូសុបាយតែម្ដងបាទកំពុងស្រេកទឹកល្មមមានទេបងប្អូនមានអាយក្នុងដៃទេមានទេបើមានជុលមួយមកអូខេWhoa!
ក្បាច់ពស់អរគុណបន្តទៀតនៅបទចម្រៀងបទចម្រៀងសបាយបន្តមួយបទទៀតដែលយើងបានត្រៀមជាពិសេសជូនបទនេះគឺអត់តាន់បានបកស្រាយនៅក្នុងកម្មវិធីណាទេតែសូមបញ្ជូនជាពិសេសក្នុងកម្មវិធីនេះតែម្ដងសូមអញ្ជើញស្រីមុនសង្ហាខ្លាំងណាស់បាទចាបាទលោកកែមរ៉ាស្រីមុនសង្ហាអត់បងប្អូនចាចាំសូមប្រដៅកម្លាំងចិត្តឲ្យខ្លាំងម្ដងទៀតមកអរគុណបាទពិតជាពិសេសមែនទែនការផ្ដល់កិត្តិយសរបស់បងខេមរៈស្រីមុនដូចជាអឺឃើញថាការរំកំសាយក៏ដូចជារំកមាចាជាស្នាដៃខ្មែររបស់យើងកមាកំហមណាចាទៀតឃើញថាបាទលោកខេមរៈស្រីមុននៅមានបទបន្តទៀតបាទជូនទៅដល់ពុកម៉ែបងប្អូននៅក្នុងខេត្តកំពង់ចាមក៏ដូចជាវត្តមានតារាកិត្តិយសល្បីល្បីលោកសកុនធេរយុបាទលោកសៅឧត្តមកញ្ញាប៉ាគីមួយបាទនឹងផ្ដល់ជូននៅភាសាស្វ័យរៀងរំកញ្ញានិរតផងដែរបាទលោកខេមរៈស្រីមុនបាទមានពាក្យពេចន៍អីបន្ថែមទៀតបាទជូនទៅដល់ពុកម៉ែបងប្អូននៅក្នុងខេត្តកំពង់ចាមបាទអរគុណវត្តមានដល់អត់ថ្លៃថ្លានៅក្នុងយប់នេះដែលបងប្អូនជាផ្សេងអំពុមីងបានផ្ដល់កិត្តិយសបាទដល់យើងខ្ញុំយ៉ាងធំធេងដល់កម្មវិធីរបស់PCI យ៉ាងធំធេងដូចគ្នាដូច្នេះយើងខ្ញុំសូមអរគុណ
ហើយបន្តិចទៀតយើងមានបទចម្រៀងបន្តបន្តទៀតដែរបាទសូមរងចាំបន្តិចពួកយើងនឹងផ្ដល់ជូនភាសាស្បែករាយបន្តទៀតបាទឃើញថាលោកខេមរៈសិរីមន្តនៅមានបទចម្រៀងជាបន្តទៀតដូច្នេះបាទសូមផ្ដល់សម្ដែងស្វាគមន៍ហើយលោកខេមរៈសិរីមន្តសូមអនុញ្ញាតសម្រាប់បន្តិចសិនអ្ហ៎បាទហូខ្លាំងតាគ្នាមួយអរគុណបាទអរគុណដល់សិក្ខាជនទីគោរពនៅយុទ្ធមេត្រីនៅវគ្គក្រោយយើងនឹងធ្វើការចាប់រង្វាន់បាទនៅទូរស័ព្ទ iPhone 8ដែលជារង្វាន់ធំអរគុណបាទអរគុណសបាយទេចង់សបាយជានេះទៀតទេចង់ចាំធ្វើម៉េចចង់ពេលវេលានេះគឺយើងដល់ពេលវេលាទៅគ្រប់លាពីបងប្អូនហើយដូច្នេះហើយយើងខ្ញុំមានតែពាក្យគ្រប់ជូនពរហើយអរគុណដល់ក្រុមការងារអរគុណដល់សិល្បករសិល្បករនេះយើងទាំងអស់គ្នាដែលបានចូលរួមយ៉ាងច្រើនកកកក្នុងយប់នេះញ៉ាំងកម្មវិធីរបស់ឯព្រះជាអីឲ្យកាន់តែសបាយរីករាយអរគុណអ៊ំពូមីងដែលបានផ្ដល់កិត្តិយសដល់យើងខ្ញុំគ្រប់លាសុខសប្បាយទទួលបាននូវសុខភាពល្អនិងជោគជ័យគ្រប់គ្រប់គ្នាសូមបាទអរគុណសម្រាប់សម្ដែងសកលជូនដល់ឡាកិត្តិយសទាំងអស់អរគុណដល់លោកសកលដែលយូអរគុណកញ្ញាប៉ៃទី1កញ្ញានិរវត្តលោកសៅអាដាមក៏ដូចជាលោកខេមរៈសេរីមន្តដែលបានផ្ដល់ជូនបទចម្រៀងបាទជាបន្តបន្ទាប់អរគុណឥឡូវនេះបាទសូមអញ្ជើញបាទលោកដួងសិលាដែលជាប្រធានគ្រប់គ្រងតំបន់តែ6ឡានប្រកួតរង្វាន់ទូរស័ព្ទ iPhone 8ដែលជាអ្នកត្រូវរង្វាន់នៅក្នុងរទេះនេះផ្ដល់សម្លេងស្វាគមន៍ឲ្យខ្លាំងៗទៅមកបាទ